យប់ហើយខ្ញុំអត់បានដេកអត់ព្រមងាប់ហ្មងពុកឯងទៅតែរឹងមាំណាកូនអត់ទាន់មានប្តីមានអីកុំអាចទៅណាទៅតាចោលខ្ញុំតាដាក់ឡើងណាតាឲ្យគាត់ឲ្យគាត់សម្រាកនៅហ្នឹងណាចាំឲ្យធေါរូបប៉ាំងទុកខាងទៅហើយពុទ្ធោស្រែកពុទ្ធោស្រែកពុទ្ធោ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 តាអេតាកុំចាំយោខ្វះកន្លែងងាប់ពេកខ្វះកន្លែងងាប់មិនមិនខ្ញុំដឹងហើយតាបងអើយតូសាឡាមកទៅរស់ស្អីស្អីមកទៅរស់ស្អីស្អីមកហេនាងចានោះចាប់ចៃនឹងមកទៅទៅទៅចាប់ចៃមករស់រទៀមរស់ឲ្យចុងជើងអើមកទៅរស់តតែរស់ឲ្យម៉ែមកទៀមគោលកុសលាធម្មាអេតេអេតេកុសលាតាយោណាម៉េចមិនលៀងណាអើយបងអើយបងហៅពីចម្ងាយមកអញភ្ញាក់ទេហើយចាំមកអេមករកតាកូនគេចុះញ៉ាញ៉ាមករកតាកូនកំមុំគេអូយម៉ាកូសាឡាធម្មាម៉ែម៉ែណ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 ែអ្នកទៅរោជួលមីក្រូមកអីខ្ញុំទៅយកគោកនៅវត្តអឺសាប់រកគេអឺសាប់ខ្មោចយាយអេម៉ែខ្ញុំមកទៅស្ដាយមើលហឡូខ្ញុំមកខ្មោចងាប់ទៅវាអត់មានទៅណារួចវល់វល់ឥឡូវខ្ញុំទៅរកគោកយាយឯងទៅជួលមីក្រូម្នាក់ទៅហៅភ្ញៀវមកខ្ញុំអត់ទាន់អស់ឡៃពីពុកខ្ញុំឯងអត់តាហៀបចាំបន់សាប់ឲ្យឯងទៅប្រាប់អ្នកសុកអ្នកភូមិឲ្យមកជួយមកណាកូនណាចាប់ចាក់ខ្លាមនាងណាតាតាខ្ញុំតាពុកខ្ញុំនៅទៅណល់ណល់ហ្នឹងអីចាំណាងាប់តាលីមកកូនមកតាងាប់នៅរូបទាំងមូលតាតារួចអត់បើរួចខ្ញុំបើហេនាងកុំធ្វើឲ្យតាអអើយកូននេះចាំមកសាំហងតាហ្នឹងយីនេះអត់ដឹងថាខ្លួនចាស់ហើយហ្នឹងហើចាស់ណាស់បានឲ្យក្មេងអ៊ីវឲ្យម៉ែឯងថៃអ៊ីវគាត់អត់បានចាស់ទេអ៊ីវ
ួកយើងមកដល់ព្រាមពួកយើងចូលទៅយកខ្មោចតែស្លេកខ្មោចតែស្លេកតែស្លេកលឿនហើយអានេះអាស្លេកអោមកអោមកអញឯងចេះងើបមកអញក្រៃខ្មោចនេះអើយជួយជួយជួយកូនជួយកូនចាំអញក្រៃខ្មោចអា Happy birthday to you Happy birthday to you To birthday to you អស្លេកអញចង់ទៅមួយអញអញទៅឯងអោមកអញទៅណាអ្ហៃទៅណាធ្វើអាធំម៉ែហេមកបោសាតុកដល់ឯងយកទៅឋានអញហីអាច្បាយអត់ច្បាយហេអូម៉ាជីអើជីឯងដាក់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 ជឿលោកតាដាក់ឡើងអរគុណណាអើកុំកំរោមានតែបានជាណាបានជាអូឡើមកកុំភ័យសុបាយសុបាយជៀងលេងជៀងលេងអូនណៃអូនមកអូនជីទូកលេងជីទូកលេងជាមួយនឹងបងអូអូអូនណៃអូនមកជីទូកលេងជីទូកលេងជាមួយនឹងអូឆាប់ឆាប់ឆាប់ហើយហើយហើយគយគយគយអើគយគយអើយប៉ះហេតផងជិះទៅហេអូនណៃអូនមកជីទូកលេងជីទូកលេងជាមួយនឹងអើយអូនណៃអូនមកជីទូកលេងជីទូកលេងជាមួយនឹងអូនអរគុណដល់ហាងកាទៀវសៃហៈដែលបានផាត់មុខឲ្យយកមកបាល់ទួនីតិដើរកត់ឈ្មោះនឹងប្រមូលខ្មោចហើយឥឡូវបាត់ទីប្រឹក្សាពិបាលដែលនៅជាប់ជាមួយយមរាជអីអីដល់ដំណាក់នឹងអីទៅທາງកដាលមួយថ្ងៃមួយមុខចឹងតើនួយបើជើងទេតើមែនអូមែនហាងម៉ែយាយផាត់មុខឲ្យអត់ទេតាមីផាត់ឲ្យអីដើរមកឲ្យត្រង់ភ្លឹងដល់ចិត្តឯងដួលព្រុសនេះបើតាមជាហុចមែនឃើញយកមកបាល់ឯងស្អាតពេកហ្នឹងណាលោកសំរោះដែរទៅលួចបើជើងគេបានមកគូហើយអឺហ៎មានឯងមិនជើងធ្លាក់រងងប់អត់ទេឃើញយាយហ្នឹងបោះចោលបើជើងយកមកអត់ដឹងខ្លួនឯងប្រែតទេហេមកមកស្អាតប្រែតធ្លាក់រងងប់ហ្នឹងងប់ទៅមិនងប់ស្រាប់អីខ្លាចទៀតចាណាមេមិនដឹងទេពូបូពូអីហេឆ្ងល់ពូណាមិនចេញមកណាចេញពូពូខ្មោចបាត់មីហ្មងលេងខ្មោចហេអាយ៉ាវ៉ាអ
ែកជើងអញឆ្កោពួកឯងទុកប្រហែលមិនបានមកឆ្កោពួកឯងដល់ហ៎ទុកលុបមេអាណាយកបងចាយកអីគេអាណាយកយកអីមេដេកគេនៅគេខ្ញុំដឹងទេមុខបាត់ប៉ុណ្ណាបរិយអុចបរិយមកដល់សុំគេហ៎ហើយចុះបរិយផងយកគេមកអង្គុយលើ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 មែនក្រហើយណាណាមេចុះបងប្អូនអញរុញបន្លែសាដើមកោមកដោះកំភ្លើមកអញនិយាយណាគេមេអញហើយយកអីអស់ណាគេអង្គុយយកអញហ្នឹងហើយនេះម្ដងហ្នឹងអត់ចេះដើរយកខ្លួនឯងទេហ៎មែនមានដៃមានជើងនោះគេសោះណាណាយកបាល់ណាយកច្រឡំមនុស្សប្រែតទេបន្ទោបងនេះនេះតាហេតាលើនេះក៏អីនេះលេលើលេលើពូជួយសែងនេះមកសែងដែរមកខ្ញុំជួយសែងមកជួយកណ្ដាអឺចឹងមិនរួចមិនយកឲ្យយកទៅផ្ទះមិនភ្លីម្នាក់ឯងឯងបើម្នាក់ឯងរួចទៅផ្ទះយកទៅផ្ទះញ៉ៃរួចចង់ប្រាប់ថាមិនមែនក្រទេណាដឹងហើយមិនមែនក្រទិញបើជើងឲ្យល្អជាងនឹងពាក់ទៅមិនដែរធំណាស់ធំទៅលិចទៅក្រផ្ទះក្រវាមកពីយើងវាគូតមកពេកអូអូអូយពុទ្ធោអើយពូឡើងកុយលើនេះហើអូអាយបានអីគុយកើតហើយបើយ៉ាងនេះនេះអាហើយធ្លោអត់អត់មានបាតទេអីនេះម៉ែហ៎ស្ដេចគូលឡាឡាតោះខ្ញុំគុយវិញអីអត់ស្ដេចគូលនេះលូកជើងមកដល់គូលគុយចឹងនេះគុយចានេះនេះគេធ្វើគុយចាអូនគុយចឹងហ្នឹងហើយគេគុយចាចុះអាយនេះនេះឡាននេះហ៎បាត់បាទេអីអត់ដឹងអីចឹងមែនលឺណាប្រែតអឺនំមីក្រូណាមីក្រូណាអត់តោះអត់តោះហើយឯណាក្រុមការងារទៅយកស្អីគេខ្មោចមកនៅបើក្រុមការងារយំបាទយកខ្មោចមកនៅបឹមយកមកអើយបឹមជប់ជប់ជប់ហឡូអេអា36ម៉ឺនហ្នឹងឲ្យហើយជិះតាតុងឆាពីប្រអប់3 8មកកញ្ចប់តើថោកអេណៃ14000ថាខ្ញុំមានលុយខ្ញុំសងបានហើយថោកអត់ថោកមែនពីថោកបងប្អូន 8,000 ថោកគេមិនថាមីថោកទេអឺបាទលើខ្វាយមកអូទុកទីទុកទីទុកអូនហើយអូនហើយទុកលេងទីទុកលេងអូយទុំមកអើដូចបាត់អើយអាស្លេងងាប់ម្ដងសុបាយទៅណាអាយលេងសាយលេងសាយដើរទួខ្មោចរស្លេងងាប់មែនតើល្បីមិនរំអស់កណ្ដងសុបាយសុបាយសុបាយហ៎ណែណែចុះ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 ណាកន្លែងសុបាយគេគួយជួយគួយឲ្យអីហ្នឹងណាអាយអត់ទៅណាតែលេងចាំអូអើយទៅហុយនេះអូពិតទូអើយបើអាយលេងបាក់ហើយគួយគួយណាពណ៌នេះជើញជើញមេជើញមេឡើងយាយយាយយាយជើញមេឡើងលេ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 ងអើហ្នឹងមេក្រណាអូគាត់បាជើងមេអូទៅបាជើងមេណាទៅបាជើងមេកាត់បាជើងមេកាត់បាជើងតើចាស់ធ្វើបាបមេចឹងហ្មងមេឡើងអង្គជុលអង្គជុលខ្មៅរត់បាត់លើខ្មៅរត់លើអូនេះនេះនេះយាយមេគាត់យាយយាយមេបាអេបាមិញកាន់បាយជើងងាប់ហើយនេះអានឹងមិនសមរុនេះវាគួរតែកដោនៅអីណាមេមេចូលហ្នឹងមេគួយហ្នឹងហ្មងម៉ែកុំលេងសើចច្រើនបាទមែនក្រទេបើយបាទដូចមានសើចទេទៅតាមមេគួយខ្ញុំទប់ឲ្យខ្ញុំលុយមេខ្ញុំបានណែនាំខ្មោចមកនេះបាទអូ
អញនឹងខ្មោចតែស្នាប់បីតើប្រមូលខ្មោចមកទាំងអស់មកចាំកាត់ស្អីតាមក្រោយឆាប់ប្រមូលខ្មោចមកខ្មោចហើយលឿនមកកុំលេងសើចអូយអាចត់ទៅធួណាម៉ែតែគេនោះអូអាឆ្មានឹងងាប់ប្រមាណឆ្នាំមកបងចាប់ជាទេមេនេះយំក្រងលោមកអើបងចាប់ទៅធួណាក្នុងវិញហើយស្អីគេអានេះអាស្អីគេហ្នឹងឆ្មាបងឆ្មាអញមើលប្លែកស្មាស្អីគេអីឌីនឃ្វីននេះគេអាស្អីគេឆ្មាឃ្វីនគេផ្សំជើងបាត់ទៅបាទផ្សំជើងបាត់ទៅជើងលើហើយបាទទៅយកជំរាបលោកជំរាបខ្ញុំស្លាប់អាចត់ទៅធនណាអូម៉េចម៉េចស្លាប់ថៃបាទស្លាប់ម៉េចស្លាប់នឹងគេធោះម៉េចស្លាប់ដោយសារម្ចាស់ខ្ញុំគេវាយសម្លាប់ខ្ញុំគេវាយនេះគេវាយប្រងាប់មកក៏វាយលេងមើលគល់ស្គីល្មៀតវាយវាយប្រងាប់មកហើយខ្ញុំអត់ព្រមទៅចាប់ធៀបដោយសារជ័យហ្នឹងហើយងាប់នេះងាប់កប់ចោលក៏ស៊ីអ្ហាងាប់មកគេវាយងាប់កប់ចោលក៏ស៊ីដឹងគេស៊ីដឹងគេកប់ចោលហងយីចោលស្ដាយហ៎នោះនោះម្ចាស់វិញនេះម្ចាស់ចាំចាស់វាយខ្ញុំអប់ម្យ៉ាងវាបានសម្លាប់ឆ្មាលោកខ្ញុំរៀបមែនឆ្មាខ្ញុំទេឆ្មាខ្ញុំកាវាយងាប់សបល់3អានេះបល់2ហ្នឹងអាវាមកវាមកឋានរੂវាហើមអាហ្នឹងមកបានខែចាំបីអាច្បាត់ហ្នឹងអាខែឲ្យចាប់ជាតិចាប់ជាតិចាំយូរតើឯងហ្នឹងអត់ចាប់ជាតិទេវាអាចត់ទៅធួពេកហីអាចត់ទៅធួអាឆ្មានេះលួចស៊ីថៃអាំងអីអញវាយមកហែសោះក៏អញមានទោសដែរអីគាត់ទៅស៊ី4 5ខែអត់ដែរដាក់បាយស៊ីក៏លួចថៃអាំងស៊ីវាយដែរលោកជុំព្រាចចុះលុយឲ្យខ្ញុំទិញច្បាស់ឆ្មាណាមានលុយអូឆ្មាណាមានលុយមានលុយទេមានលុយឆ្មាអូចុះបងទៅខ្ចីលុយគេទៅទូកំហុសត្រូវដាក់ទូហ៎មកអំពីយាយឯងជាម្ចាស់គេមិនដាក់ចំណៃឲ្យសាច់ហីខ្វះឆ្មាសោះចេះដើររស់ស៊ីខ្លួនឯងឯងខ្ញុំមិនដាក់យើងចាំគេយើទួខុសត្រូវថែទាំគេមើលតែមីឯងមើលហ្នឹងហើយស៊ីគេក៏តចាំគេដែរអាណាឈ្នះចាំអើមកកណោហាអើដូចគ្នាណាលើមួយនោះគេទៀះឡៃទៀះគេតេតាមខ្ញុំមកឆ្មាអីនិយាយរឿងឆ្មាក៏និយាយរឿងព្រះនេះនិយាយរឿងឆ្មាឆ្មាណាវាយដល់ណាអាលុយ50កោមបាវដល់ខែហើយឆ្មាអញនឹងចរិតគាត់ថោកធៀបចឹងអញនិយាយដើមគាត់នេះអញដឹងរឿងចុះអញដឹងរឿងឡើយនេះគាត់ដាក់ទោសភ្លាមបាទឥឡូវនេះគាត់ថាឲ្យយាយឯងខ្លាចជាឆ្មាម្ដងអានោះខ្លាចជាម្ចាស់ម្ដងអេអត់ទេខ្ញុំអត់ទៅជាឆ្មាទេអត់ទេអត់ទេអូចាចគាត់តែឆ្មាមិនល្អអូចាញ់អត់ទេយាយវាយសម្លាប់គេទៅអីខ្ញុំគ្រាន់វាយវាមកហេសោះដាក់ទោសវាយខ្ញុំវិញទៅបានហើយមកយើងរែបើគាត់ដាក់វិញហើយដាក់វិញដល់ឈឺអត់អូយដាក់ចូលកន្លែងទឹកលាងអាចចាក់ចូលដាក់ចូលកន្លែងទឹកលាងជីវិតបងចាញ់ជាឆ្មាវិញទឹកជ្រៀងបាត់ហ្នឹងបងអីពួកកំសត់ហើយចាក់ចាំយាយចូលបាទអាចងាយយោលួចឈីថៃអង្គអញហើយដាក់ទោសអញទៅអាចងាយបាយអើសាច់ស្ដាយអើសុំវោអែដាក់រត់ដាក់ភ្លេងមកស្អីអាឆ្មៃដែរសុំវោអែគុំជើងមកអាទឹកមើលចាំតូចចាំតូចដាក់ទោសអញនឹងភ្លេងអត់បានអាចោះកាន់វាយយាយនឹងមកដល់មកថាវាយឆ្មាវាឈឺមិនខ្ចខាងនោះខាងនោះខាងនោះកោតែយិតក្បាលលេងអ្នកវាយអីគេអត់ទេបាយអញជួយមកធ្លាក់ឡាគេតយអាសាលេខដូមហ្នឹងទៅអូយចាប់គេជិះណាចាប់គេឆ្មាដល់ជិះនឹងដល់លោកយំរៀងបាទបាទសល់កំបោះចោលតើតើមិនខ្ចទុកសវអីផោះអាថាចាញ់អាអា
អពើសំកងបាទខ្ញុំចាញ់ជានោះក៏បានអពើណាទៅចាប់កំណត់ជាមនុស្សវិញបើអត់គេអីទេមកនិយាយច្រើនខុសច្រើនអានេះចេះចេះចាប់អូមើលខ្មោចទេបាទចាប់មកអីគាត់ខ្មោចតចូលគាត់អាឆ្មាហ្នឹងកាត់តោដែរឆ្មាក៏មានជីវិតដែរតាតែឯងគួយក្រោយចាំកាត់ក្រោយគួយស្គៀមតែឯងហើយសុយ19ជួនគួយមកឡើងគួយស្គៀមគួយរស់ស្គៀមអើចង់ងាប់ហើយចង់ស្អាតមែនយកជំរៀងខ្មោចអាឡែមអូនេះខ្មោចធ្ងន់ណាខ្មោចធ្ងន់ណាមើលអញជួយតែខ្មោចធ្ងន់អានេះអញក៏លើតិចបានណាខ្មោចវាធ្ងន់អញជួយតែអញបងប្អូននេះសោះអាអរេអត់សាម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 ការងារហ្នឹងមិនមែនការងារឲ្យសែងទេការងារឲ្យជើមអ្នកសែងឲ្យលើកដាក់ឡើងនឹងវិញឲ្យមានត្រូវឲ្យមកសែងទេតែគេឲ្យឲ្យប៉ះទេឲ្យច្រឡំឲ្យលោកជំរាបឲ្យប៉ះទេតាចាប់ដាំអើយលោកយកកើចោះឡើងកើចោះកើចោះកើចោះឡាប់ស្បែកអស់ឲ្យលេងប្រឡំកើចោះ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 ម៉ែបងមានតួយគេអាក្រូចនេះឲ្យនំនុយអ្ហាមិនអត់និយាយច្បាស់និយាយច្បាស់អានដាក់ទុំដាក់ធុំទៅនិយាយនឹងងប់មុខហមប៉ះហើយងប់ហើយឯងធ្វើមកទឹកក្រោយស្បើមកមានតូចអីអាក្រោយងប់ភាសាអីនំនាប់ដោយដាក់ណិតអញអញណាក៏មកយកនិយាយថាមកទេដល់ចឹងកែងប់ងប់ភាសាអីអានឹងវាថៃថៃនំនាប់ដោយដាក់ណិតអាក្រោយនេះហើយដល់ឋានអញថាអញតែឃើញខ្មោចងាប់ទៅកំផ្លែងយ៉ាងហ្នឹងទេហាដាប់ដូចថាអីពួកអាបោះវីហកដាច់នំដាប់នំអត់យល់ទៅថាមិនពួកអាបោះបោះវីហកដាច់នំដាប់នំវាមកក្តាច់ចម្លាប់ខ្ញុំដាច់ហ៎វាយកកបិតដាច់វាដាច់ណាបីដងចិត្តអីចិត្តអីដួងដាច់អូអូដួងចិត្តអាយស្មានណាវាលើកយកដាក់នៅហ្នឹងវិញហ៎ឡូវដាប់នួតម៉ាក់ដេខ្ញុំមានដេយកនេះដាក់ដៃអូស្អើបងម៉ាត់ដេគេរកស៊ីសម្រាប់សัตว์ព្រៃខ្ញុំដាក់ដាក់ដៃខ្ញុំអត់បានសម្រាប់ឯងខ្ញុំនួនតែឈីលឹងសัตว์ព្រៃអញ្ចឹងផាយថ្ងៃទេឯងអញជ្រៀតខោ3ជួនមកកុំស៊ីអញណាខ្ញុំថាអីថោះអ្នកលុកនុងមកបាក់មុខដូចអេខ្ញុំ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 រៀបសំអីអាសត្វវិហានស៊ីលឹងចំពោះខ្ញុំឆ្កែឆ្កែអីក៏ឆ្កែធ្វើធំណាអញខ្ញុំរៀបតែមិនទូចណាឥឡូវដាក់ទូមិនដាក់ទូព្រៃប្រដែងខ្ញុំសំឡាប់អាសត្វព្រៃនឹងឆ្កែកសក់ឆ្កែព្រៃមុខដូចលោកមីយអូខ្ញុំនិយាយហើយបាទឥឡូវដាក់ទូទៀតអត់ដាក់ទូទៀតអូចេញខ្ញុំដាក់ដោះខ្ញុំហើយអូចេញខ្ញុំអត់មានអីអូម៉ាត់មក3អានមកណោ3 3អូមិញមិញមក3ទេអាញ់អានបុកបអញធ្វើបាបសัตว์ព្រៃគួរឲ្យផុតពូជណែកុំតែអញលួតអីអើអញនេះហើយអូយអីកុំលួតអីនោះអញណាប់មកធ្វើអីវិញវិញប្រឡំប្រឡំដៃឯងលឺម៉េដៃឯងអានេះដៃឯងខាត់លឺឯងតាំងអានេះអាចោទនឹងណៃយកឯង3អានពីនោះមកអានេះ3អានពីនេះមកឯងតាំងទៅនោះទៅ3អូយដល់ចាំរោលនេះអញអើយអត់ទេអូអាចចាំមើលឯងទៅឯងកុំឲ្យកាមេរ៉ាចាប់ជាប់បានឯងដាក់ហ្នឹងឯងអាចដាក់ដាក់ចំណឹងទៅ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 3ហ្នឹងមួយនេះ3អានដល់ឯងមិនក្បាលបើមកអញយូហើយយាយយក3អានយកវិញហ្មងតែយកទៅចូលលៀងលៀងខ្លាញ់ចេញនោមលះទោសមកទៀតបឹមអត់យំរេងអើពីណាគេខូចម៉ាស៊ីនត្រជាក់ហេ
កូនមានណាគេគូដីឲ្យមានដឹងខ្យល់អីចុះចុះចុះគេហៅមកធ្វើសិនតិចអីចុះសិនជាក្បាលហើយអាចដឹងកន្លែងនឹងណាកន្លែងណាគេអត់ដឹងនឹងណាអត់អូយទាំងមិនតិចអត់ដឹងនឹងណាសោះតែមើលឃើញនឹងដឹងនឹងណាអត់ដូចទៅស៊ីទៅអត់នេះមែនទេបែរទេឋាននរោឋាននរោនេះសិនតែភ្លេងប្រែទេនេះខ្ញុំមកដល់ឋាននរោអើណូដាក់ទៅវិលឡើងមកទឹករំបានចុះមកព្រះហើយអើអាយ៉ាទៅវិញគេចាំមកបានបាយមើលចានេះគាត់សុបាយណាអីបានអីកាត់ទុកអីបាយមើលគាត់ជិះម៉ូតូដួលដល់បាក់កោមានអីអត់អូតិចលួយហ្នឹងអើចង្កេងចង្កាហ្នឹងឯងគាត់មិនស្អីគាត់មិនស្អីបាទគាត់មិនស្អីប្រាប់ថាជិះម៉ូតូបាក់តកហ្នឹងសួរអីយ៉ាជិះតូបាក់កោហ្នឹងឯងគេខ្លួនរ៉ាចោមែនរ៉ាចោឯងគាត់មិនឃើញមានលបួអីថាបាក់តកទេអត់ទេមានឆាត់ឆោតឆាញ់អីណាឯងជិះម៉ូតូដួលហើយជិះម៉ូតូលឿនបាក់កោឲ្យដែរយឺតអីគ្រូហើយដែរឯងមានផឹកគ្រឿងស្វាងអត់ផឹកតិចទេដែរផឹកតិចតែគេបលិះនេះវាច្រើនអូរងថ្ងៃហ្នឹងឯងខ្លាចគ្រោះថ្នាក់ឬក៏ឯងខ្លាចបលិះខ្លាចបលិះក៏ខ្លាចគ្រោះថ្នាក់អីមិត្តភក្តិខ្ញុំប្រាប់មួយណាស់ងាប់ចង់អស់ហើយអូអានេះវាចឹងឯងលប់ឃើញគេងាប់រងឯងដែរអានេះវាទុកទុកអាការងាប់ដូចហ្គេមស៊ីពស់ហ្នឹងអូអូវាចេញអូវាចេញទៅដាក់ទៅណាទៅណាទៅណាណាអឺនាំទៅវិញទៅធ្វើម៉ូតូផងហេធ្វើម៉ូតូទេហេធ្វើម៉ូតូក្នុងផ្ទះខ្លាញ់អត់មានប៉ាសពតធ្វើទៅវិញទេណាគេដឹងរហូតណាអឺអើយអាចុះហៅខ្មោចទេបាទមកយកខ្មោចមកទៀតបាទខ្មោចតាខ្មោចនឹងរឹងមកបងនេះខ្មោចឌីហីប៉ាម៉ាទៀតហីប៉ាម៉ាទៀតអូតែក្រៅប៉ាម៉ាឯងមកដៃទេឯងយ៉ាមកខ្នោះកុំប៉ាមើលឯងយ៉ាមកខ្នោះខ្មោចណាបោះអីយ៉ាសាខ្នោះមើលជិះមើលតួអញសួរវាមើលអូនអូនទេហើយនៅនឹងមែនអត់ខ្វល់សំខាន់មកស្អាតសំខាន់អូនស្អាតយ៉ាងាប់ដោយសារអីមើលខ្នោះហ៎មើលខ្នោះទៅអីថាអីគេងាប់ខ្នោះបាទងាប់ដោយសារអីអើដៃឆ្លួយមិញនេះឯងមើលណាអាដឹងអញណាគេអត់ឥឡូវសួរកន្លែងយំរីអាណាធំជាងគេនេះនេះណាធំជាងគេសុំដាក់ស្នើចាប់ជាតឡើងឋានស៊ូមួយមកអីឯងស្រើស្រួលស្រួលមែនអីមកដល់នេះមានស្នាមអត់នេះមានរឿង8 10ជាន់6 10ជាន់ផ្ទះខ្លាញ់លកាដែកមិនចេះទេសុំមួយជាន់មកអត់មានមួយជាន់មួយជាន់អញនៅឬហើយគ្រប់ភ្លេចអាឆ្លើយមិនអាចស្គាល់យំរៀងអាចស្គាល់យំរៀងលេងសើចយំរៀងអត់ជាន់យ៉ាងហោចណាក្នុងមកបន្ទប់នៅ200នាក់អញឯងគុំខ្លាំងដល់អញបើអញមិនងាប់ពួកឯងនេះកាច់និយាយធ្វើពួកឯងនេះចាប់ដល់ពួកឯងរាល់គ្នាបើឯងមិនងាប់ពួកឯងដេកស៊ីអាចមកអីយ៉ាតែឆ្លើយប្រាច់ឆ្លើយប្រាច់ឆ្លើយមែនវ៉ៃអាយងាប់ដល់សាអីអូយឯងអក្រក់ម៉េចហ្នឹងទុះឆ្នាំងនំគ្រក់មើលមុខវាបដាច់ទុះក្តៅនំគ្រក់ងាប់ទេដល់ឆ្នាំហ្នឹងអាគាត់គ្រូឆ្នាំនំគ្រក់ងាប់អីរកឯងអាធ្វើការអីរកឯងទៅញីមើលខ្នោះទៅបលីមែនទេចៅអូឯងទៅចៅមានខ្នោះចៅចៅប្រហែលឆ្នាំហើយចៅហ្នឹងវាពេញយំមួយខ្នោះហើយចៅតម្រាក់ឯងឬក៏ពូយឯងសាចៅមើលខ្នោះពីចៅប្រអើកូនហេគេសួរថាពូយឯងចៅទាំងអស់អីពូយអញចៅតាតាអញថាពូយឯងចៅទាំងអស់អញជឿក្រោយអញជឿជឿពូយគេចៅទាំងអស់ពូយជឿវាមើងងាយខ្ញុំបងឯងមើលវាថាពូយខ្ញុំចៅទាំងអស់អើមិនកាន់ជើងវាអត់អត់ទៅកាន់ជើងទៀតវាថាពូយយើងចៅទាំងអស់ចៅអត់ចៅទាំងអស់ទេមានអញមួយល្អអូអូយើងបងប្អូននេះចាអញបងប្អូននេះអត់ទេបងប្អូនកាលពី700ឆ្នាំមុនអូអីនេះហ៎អីនេះជើងឆ្កែជើងហ៎ជើងបើយំរៀច
ព្រះហើយអីគេសុបឆ្ងាញ់ណាស់នេះដាក់ចាប់វាដាក់ចូលខ្លាចចាប់វាដាក់ទៅផ្ទះខ្លាចអត់មានបាច់ទេអញមកនេះអញចង់សួរតាម៉ាត់សួរអីហើយយកអញតាណាយកទៅអឡាសួរអីសួរអញសួរថារឿងសាមកុកអាណាអ្នកជ្រៀងរឿងសាមកុកក្តារនេះយើងណាដឹងហើយចុះឲ្យមើលសួរប៉ៅចិនអោវាចេញបាញ់តោវាអោចេញរឿងសាមកុកសាមច្រើនតែអាគ្រឿនណារឿងសាមកុកឲ្យឲ្យអ្នកជ្រៀងចាំទៅម៉ាត់ឪពីម៉ាត់ឪអាបកាច់ឯងមកយេណាចូលឯងកុំបាយបាយទាស់មិនចូលឯងកុំព្រើមអញឯងមិនទៅក្នុងឯងសុំធ្វើការនឹងមួយមកអត់ទេអត់ទេមកប៉ះនេះឡើងវល់បាយនេះអញឈួតហើយយាយយាយយាយសាក់ប្រមាណអូនលេងបងណាឯងហ៊ានវាយស្រីទៀតបានឯងដឹងហ្មងអានេះរត់ប្រមាណជន់វាធំដាក់ទូដាក់ទូណាតានឹងឈ្មោះអីគេដាក់បីយូស្លេកស្លេកស្លេកមើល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 យីហីតាស្លេកនេះមានទាន់ងាប់ណា30ឆ្នាំទៀតនេះ30ឆ្នាំទៀតមិនងាប់ទេតើនេះអឹមទូរ៉ែនណាមកទៅអីទៀតមែនឯងលេងលោកនិយាយលេងអីទៅរស់ថាអាណាទៅយកឥឡូវយកបានមិនម៉ោងហើយខ្ញុំយកស្លេកយកទៅវិញណាគេពីស្អីមែនពេលថាពីស្អីហ៎អីគេស្រីសតពីស័យមែនពីស័យ30ឆ្នាំទៀតបងងប់លឿនហើយយកទៅវិញដាក់ក្នុងក្រុមហ្នឹងទៅស័យទៅវិញទៅទេអឺក៏គេយកទៅវិញអាចើមអ៊ីវទៅវិញស័យទៅវិញទៅទេតាត្រកតៃទៅងប់ទេត្រកតាណាតាមិនទៅត្រង់លឹងដល់បងអាចាប់នឹងច្រឡំមកក៏កាត់ក្តីភ្លើងហត់ទាំងហោះអាតោះមេអឺស្មៅយើងក៏អងក៏អង្គបើអាទឹកថៃទឹកស្អៀងវិញអស់អើបើយកបើសិនណាយកអំបើ 35,000 បានណាអាខែណាមានលុយមកបើ 60,000 បាទបាទអាខែអត់លុយបើ 15,000 អរគុណមីប្របទេថាតាខ្ញុំខ្ញុំប្រាប់តាមីផ្សេងបងណាអឺបាទទៅដាក់ឆ្ងាយបាអើយតៃតៃណាអើយមកបាក់ភ្លើងឯបើគេមិនសឹកឲ្យគេមិនឲ្យគេពាក់ចឹងតាអត់ចាហ៎ត្រីខ្ញុំទុកពីថ្ងៃទៀតណាថ្ងៃរួចឆត់ពេកទៀតតាពេកទៅបានឲ្យយំតាហេទុកឲ្យស្អុយពេញផ្ទះហេពេញតាមិនញ៉ាំបោជីអីណាតាខ្ញុំមានប្រគត់ឲ្យកូនតែមួយហ្នឹងខ្ញុំចង់ដឹងមួយគាត់បានយូរតាហេជុំវេលាល្អគេបោជីថ្ងៃហ្នឹងហើយអត់ទេឥឡូវតើមើលភ្នៀវមកពេញអស់ហើយនេះខ្ញុំចាត់ចែងហើយហើយទឹកក្តៅទឹកត្រជាក់ជូនភ្នៀវហើយអត់អត់ទាន់ដល់ពេលហើយតាណាយ៉ាខ្ញុំរត់តាខ្ញុំទឹកប្តីខ្ញុំណាតាគេរត់ហើយចេះតាងប់ណាតាតាអើយកូនណាមកមកយើយអានេះរឿងអីអើពីមុនអើយអូនលេងនេះតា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 ចាជួយជួយកុំអត់ប្តីខ្ញុំមកផ្ទះយើងសិតតារោងសិតតាអីអាញ៉ៃអាញ៉ៃមានតុងមានមេក្រោសម្បើមហ៎កូនខ្លាធំមៀអេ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 តាមកមកណែមកខ្ញុំមិនទាន់ងាប់ណាអញអញអញហេតាខ្ញុំភ្លឹកទេអញដាច់ខ្យល់ហើយតែអញពេញមើលមើលអញមើលអ
អូនៅក្តៅក្តៅតាកូនអើយឯងឯងទៅរួចអូមើលគេមើលចាំបានថាប្រាប់បងប្អូនណាទោះបីមិនដែរទៅក៏ទៅតែជឿដែរតែឥឡូវខ្ញុំទួមានបុណ្យតែឯងងប់ឬក៏ស្អីខ្ញុំភ្លឹកទេគេច្រឡំឈ្មោះអូបណ្ឌិតឋាននរុមានពិតប្រកបណាចឹងមែនសំបីតែឆ្មាក៏ទៅប្តឹងលោកយមបាយមរាជដែរកាត់ទោសសុក្រិតណាអ្នកណាធ្វើបាបទៅឋានលើគេកាត់តាមហ្នឹងណាអូចឹងយើងគិតថាបិណ្ឌបាបយើងត្រូវតែជឿចឹងមានណាអឺមានក៏តែចេះបងប្អូននៅមួយសប្តាហ៍ទៀតណាយើងនឹងបិណ្ឌមួយចាបិណ្ឌមួយហើយចឹងបងប្អូនត្រូវទៅវត្តបាទធ្វើបុណ្យទៅទៀនអ្នកអស់គ្នាបុណ្យធ្វើអំពើល្អអ្នកអស់គ្នាចាហ្នឹងហើយបងបានទៅត្រូវតែជឿបាទអរគុណច្រើនឬក៏ផ្លៃខ្លីសុទ្ធរបស់ចាក់តែប៉ុណ្ណេះបាទអរគុណចាអរគុណសូមអរគុណបាទចំពោះក្រុមកំ pl ែងបាទ